លោកប៉ាន់មរកតប្រធានមន្ទីរបរិស្ថានខេត្តពោធិ៍សាត់និងលោកប្រាក់អ៊ីឡេងបាទប្រធានក្រុមប្រតិបត្តិការពិសេសប្រចាំតំបន់ដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ខុបខិតឲ្យមានបទល្មើសបំផ្លាញព្រៃឈើប្រភពពីមន្ត្រីរាជការក្នុងមន្ទីរបរិស្ថានខេត្តពោធិ៍សាត់មួយចំនួនបានឲ្យដឹងថាលោកប្រាក់អ៊ីឡេងប្រធានក្រុមល្បាតពិសេសនៃមន្ទីរបរិស្ថានខេត្តពោធិ៍សាត់ឈរជើងនៅក្នុងស្រុកភ្នំក្រវាញជាពិសេសនៅក្នុងតំបន់ដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ត្រូវបានថ្នាក់ដឹកនាំក្រសួងបរិស្ថានដកបញ្ឈរជើងមួយរយៈដោយសារជាប់ពាក់ព័ន្ធបទល្មើសបំផ្លាញព្រៃឈើក៏ប៉ុន្តែដោយសារមានការជួយសម្របសម្រួលពីសំណាក់លោកប៉ាន់មរកតដែលជាប្រធានមន្ទីរបរិស្ថានខេត្តពោធិ៍សាត់ទើបលោកប្រាក់អ៊ីឡេបានវិលត្រឡប់មកបំពេញការងារនៅកន្លែងចាស់វិញមន្ត្រីអង្គការក្រៅរដ្ឋាភិបាលនិងសកម្មភាពជនសកម្មជនប្រៃឈើនៅក្នុងខេត្តពោធិ៍សាត់បានអំពាវនាវឲ្យលោកសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានចាត់វិធានការទប់ស្កាត់បទល្មើសកាប់ឈើក្នុងតំបន់ដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ជាបន្ទាន់ដោយហេតុថាមួយរយៈពេលចុងក្រោយនេះលោកប៉ាន់មរកតប្រធានមន្ទីរបរិស្ថានខេត្តពោធិ៍សាត់និងប៉ាក់ពួកប្រាក់ប៉ាក់ពួកឈ្មោះប្រាក់អ៊ីឡេកំពុងខុបខិតបើកដៃឲ្យឈ្មោះនឹងក្រុមជនល្មើសកាប់ឈើដឹកពេញតំបន់ដែនជម្រកសត្វព្រៃភ្នំអរ៉ាល់យ៉ាងពេញបន្ទុកដើម្បីជាធ្នូនិងផលប្រយោជន៍តាមរយៈការខុបខិតឲ្យមានបទល្មើសកាប់ឈើនិងដឹកជញ្ជូនឈើខុសច្បាប់ចេញពីតំបន់ដែនជម្រកសត្វព្រៃភ្នំអរ៉ាល់គឺលោកប៉ាន់មរកតនិងលោកប្រាក់អ៊ីឡេអាចប្រមូលលុយបានយ៉ាងច្រើនយកទៅចែកគ្នាធ្វើមានធ្វើបានយ៉ាងសុខស្រួលគ្មានញញើតច្បាប់ឡើយតាមប្រភពព័ត៌មានពីមន្ត្រីអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋក្នុងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់បានឲ្យដឹងថាព្រៃឈើដែលនៅក្នុងតំបន់ដែនជម្រកសត្វព្រៃភ្នំអរ៉ាល់កំពុងក៏ក្រើកឡើងវិញយ៉ាងពេញបន្ទុកដោយសារមានការខុបខិតបើកដៃពីសំណាក់មន្ត្រីបរិស្ថានដែលពុករលួយខុបខិតឲ្យមានបទល្មើសដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនប្រភពបានឲ្យដឹងទៀតថាបន្ទាប់ពីលោកប្រាក់អ៊ីឡេងបាទប្រធានក្រុមល្បាតពិសេសនៃមន្ទីរបរិស្ថានខេត្តពោធិ៍សាត់ត្រឡប់មកឈរជើងនៅតំបន់ដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ឡើងវិញគឺបទល្មើសកាប់ឈើនិងដឹកជញ្ជូនឈើខុសច្បាប់ក៏ក្រើកឡើងវិញកាន់តែខ្លាំងជាងមុនទៅទៀតដោយមានគោយន្តកន្ត្រៃច្រើនសន្ធឹកសន្ធាប់ឆ្លងកាត់ចូលមកទឹកដីខេត្តកំពង់ស្ពឺទាំងយប់ទាំងថ្ងៃដឹកឈើចេញពីដែនជម្រកសត្វព្រៃយ៉ាងកក្រឹតកក្រែងបាទនេះគេថាដកបញ្ឈរជើងហើយឥឡូវមានការសម្របសម្រួលក្រោយពីការសម្របសម្រួលមានន័យថាស្រង់ដើមវិញបាទបាទស្រង់ដើមវិញព្រោះយើងបានឈរជើងមួយរយៈហើយអញ្ចឹងឥឡូវយើងចាប់ដើមស្រង់ដើមវិញអញ្ចឹងក៏កំពុងតែថាបំផ្លិចបំផ្លាញនៅសម្បត្តិធម្មជាតិយើងសំបីតាដែនជម្រកសត្វព្រៃក៏គាត់ហ៊ានទៅអុកឡុកដែរព្រោះក្នុងនាមគាត់ជាមន្ត្រីគេថាការពារបរិស្ថានដូចជាម្សិលមិញអញ្ចឹងមិនដឹងម្សិលមួយថ្ងៃអញ្ចឹងមិនដឹងខ្ញុំដូចជាចាំបានថាមានគោយន្តមន្ត្រីមួយដឹកឈើបាទដឹកឈើបាទបាននេះនៅក្នុងខេត្តកំពង់ស្ពឺបាននេះរត់មកពីតំបន់ហ្នឹងមិនដឹងដល់ពេលចង់និយាយថាជាអគិច្ចកិច្ចមកអញ្ចឹងបើកលូនដូចព្យុះអញ្ចឹងបាទវាស្អីអាថាលក្ខណៈគេថាកិច្ចពីសមត្ថកិច្ចណាបាទតែដល់មកលេងបុកម៉ូតូនោះតែបើតាមខ្ញុំដឹងបើកំពុងស្ពឺយើងបើសិនជាចេញតាមច្រកព្រំបតុលពោធិ៍សាត់ហើយនៅកំពុងស្ពឺយើងប្រហែលជាចេញតាមច្រកអូត្រាវច្រើនបាទព្រោះនៅហ្នឹងវាមានមន្ត្រីបរិស្ថានឈរជើងនៅហ្នឹងខ្លាំងដែរបាទអញ្ចឹងតែគាត់ឈរជើងនាមតែឈរជើងតែអ្វីដែលគាត់ប្រព្រឹត្តនេះគឺមានន័យថាគាត់កំពុងតែទៅប្រមូលលុយជាវិញ្ញាបនទៅប្រមូលលុយពីពួកជនល្មើសកាប់ឈើហ្នឹងបាទហើយឥឡូវយើងមានព័ត៌មានអីបន្តទៀតបងធំយើងគិតថាធម្មតាបើការរស់ស៊ីរបស់គេអញ្ចឹងហើយគេគិតថាវាជាចំណូលវាឲ្យចំណូលបានល្អបាទបាទហើយការរកចំណូលរបស់គេបែបនេះគឺកំពុងតែបំផ្លាញជាតិប៉ុន្តែគេអត់ខ្វល់ពីរឿងជាតិទេគឺសំខាន់គេខ្វល់រឿងលុយចូលហោប៉ាហើយយើងក៏ស្ងល់ដែរពាក់ព័ន្ធនឹងរឿងប្រៃឈើហ្នឹងជាដដែលបាទឆ្នាំណាដូចឆ្នាំណាអញ្ចឹងគ្មានអ្នកណាមួយមកក្រាបបានទេហើយក៏គ្មានអ្នកណាមួយមានវិធានការទប់ស្កាត់